សម្រាប់ព័ត៌មានជាបន្តបន្ទាប់នេះគឺឯកឧត្តមអ៊ូដាំស្តេចអាយឌីវិជាអគ្គស្នងការរងនគរបាលជាតិគឺបានអំពីវនាលឲ្យនគរបាលសន្តិសុខផ្ទៃក្នុងនិងនគរបាលអនុវត្តច្បាប់លើកកោកទាំងអស់គប្បីបំពេញការងាររបស់ខ្លួនប្រកបដោយវិជាជីវៈដើម្បីជួយរួមអនុវត្តផែនការយុទ្ធសាស្ត្រក៏ដូចជាយន្តការគํานើទម្រង់នគរបាលជាតិក្នុងការកសាងកម្លាំងក្រសួងមហាផ្ទៃឲ្យកាន់តែប្រសើរបញ្ថែមទៀតនោះ នៅក្នុងពិធីបတ်វៈបណ្ដមដាបំផន់ជំនាញចារាចរផ្លើកោកនិងបំផន់ជំនាញសន្តិសុខផ្ទៃក្នុងនៅសាលាนครบาลមិត្តភាពកម្ពុជាវៀតណាមនៅក្នុងខេត្តកំពង់ស្ពឺនាព្រឹកថ្ងៃទី5ខែឧសភានេះឧត្តមសេនីយ៍ឯកឌីវិជាបានលើកឡើងថាក្នុងនាមជាកងកម្លាំងបំរើសន្តិសុខសนับสนุนជួនដល់ប្រជាប្រដ្ឋក៏ដូចជាប្រទេសជាតិទាំងមូលត្រូវធ្វើអ្វីគោរពទៅតាមវិន័យនិងវិជ្ជាជីវៈរបស់ខ្លួនដោយអ្វីដែលស្របទៅតាមការកែតម្រូវរបស់ក្រសួងមហាតីក៏ដូចជារាជរដ្ឋាភិបាល ឧត្តមសេនីយ៍ឯកបានបញ្ជាក់ថាការដែលអគ្គស្នងការដ្ឋាននគរបាលជាតិក៏ដូចជាក្រសួងមហាផ្ទៃបានផ្តល់វគ្គបណ្ដំបដាជំនាញនេះដល់កងកម្លាំងនគរបាលទាំងអស់គឺដើម្បីបង្កើនជំនាញសមត្ថភាពនិងវិជ្ជាជីវៈក្នុងកិច្ចការងារធារាសាស្ត្រសន្តិសុខស្ណับสนุนជូនដល់ប្រជាជននិងប្រទេសជាតិវគ្គបណ្ដំបដានេះគឺដើម្បីឲ្យយល់ដឹងกันតែច្បាស់បន្ថែមទៀតនៅមូលដ្ឋានច្បាប់របស់កងកម្លាំងនគរបាលផងដែរឧត្តមសេនីយ៍ឌីវីជីឧត្តមសេនីយ៍ឯកឌីវីជីគឺបានថ្លែងអរគុណ ក៏ដូចជាការកើតសសាវចម្ពោះកិច្ចខិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលទាំងអស់នៃពេលកន្លងមកដែលបានខិតខំថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ជូនដល់ប្រជាជននិងប្រទេសជាតិជាពិសេសនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះបានខិតខំយ៉ាងខ្លាំងទាំងយប់ទាំងថ្ងៃក្នុងការជួយរួមជាមួយនឹងរាជរដ្ឋាភិបាលទប់ស្កាត់ការរីករាលដាលនៃមេរោគ COVID-19 ទៅទូបានជោគជ័យចាប់តាំងពីចាប់ដាមបិទប្រទេសរហូតដល់បើកដំណើរការប្រទេសឡើងវិញ នៅក្នុងពិធីបដវគ្គបណ្ដមដាលបំផានជំនាញជាច្រើនជាច្រើនភើកគុកនិងបំផានជំនាញសន្តិសង្គមផ្ទៃក្នុងនោះដែរអ៊ូដាំស្ដី ID វិជាក៏បានផ្ដល់នូវបទពិសោធន៍ការងារមួយចំនួនដល់សិក្ខាកាមដែលបានបណ្ចប់ការសិក្សានាពេលនេះតកតងទៅនឹងការងារថារាសាស្ត្រសន្តិសង្គមសំណាំធ្នំកិច្ចការងារស្រាវជ្រាវនិងស៊ើបអង្កេតនិងកិច្ចការងារជាច្រើនទៀតដែលអគ្គស្នងការនគរបាលជាតិក៏ដូចជាក្រសួងមហាផ្ទៃបានប្រកោតជូន